ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាអញ្ចឹងបន្តពីអ្នកទាំងពីរចាបានចំណាយថវិកាអស់ចាដល់ទៅ 10,000 ដុល្លារចាជាមួយនឹងគ្រោះទឹកចំនួនផងដែរ មួយសម្រាប់សិល្បករខ្មែរយើងចាហើយមិនត្រឹមតែជាដេវីតនិងតេបុព្រឹកទេយើងក៏ឃើញមាននៅសិល្បករសិល្បករនីជាច្រើនទៀតដែលគាត់បានជួយចាទៀតថាវិការក្តីជាគ្រឿងឧបភោគបរិភោគក្តីចាជូនទៅដល់បងប្អូនយើងនៅក្នុងគ្រាមានគ្រោះចាអាសន្នដោយសារតែទឹកជំនន់នេះចា ចឹងឥឡូវនេះដែរយើងក្រឡេកមកមើលព័ត៌មានយើងមួយទៀតចាសម្រាប់ព័ត៌មានមួយនេះដែរគឺដាក់ចំណងជើងថាចាក្រឡេកមកមើលតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសចាគឺអារ៉េតស៊ូសាណាចាគឺបានបង្ហាញនៅបទចម្រៀងថ្មីមួយដែលជាដៃគូជាមួយនឹងសវណ្ណមនីនេះដែលបទចម្រៀងមួយបទនេះដែរគឺមានចំណងជើងថាសុំខុសមួយយប់ ចាអញ្ចឹងជាមួយនឹងចំណងជើងបទចម្រៀងថ្មីផ្លាយចាសុំខុសមួយយប់នេះចាសុំខុសមួយយប់លើហើយគឺធ្វើឲ្យចាហ្វេនៗជាច្រើនមានការចាប់អារម្មណ៍ខ្លាំងចាហើយក៏ចង់ដឹងផងដែរថាតើតេតតងទៅនឹងអត្ថន័យនៃបទចម្រៀងមួយបទនេះយ៉ាងណាដែរចា ចាចឹងដូចអ្វីដែលលោកអ្នកបានជ្រាបរួចមកហើយនៅបទចម្រៀងមួយបទចាដែលចេញកាលពីប្រហែលខែមុននេះគឺបទសង្ស័យរបស់រ៉េតស៊ូសាណាដែលបានដាក់ដាទួចាដាទួអឹមវីជាមួយនឹងសុវណ្ណមនីនេះឃើញថាទទួលបាននៃការគាំទ្រខ្លាំងពីសំណាក់ចាទស្សនិកជនក៏ដូចជាហ្វេនៗដូច្នេះឥឡូវនេះដែរឃើញថាអ្នកទាំងពីរចាក៏បានចាប់ដៃគូគ្នាសារជាថ្មីម្ដងទៀតចាជាមួយនឹងបទថ្មីដែលមានចំណងជើងថាសុំខុសមួយយប់ដែលយើងមើលទៅតាមវីដេអូអឹមវី នេះក៏មានចាលក្ខណៈប្លែកចាការតុបតែងខ្លួនលេងស្ទាយចានៅក្នុងឱកាសថតហ្នឹងគឺប្លែកពីបទមុនៗចាហើយចាមួយវិញទៀតចាយើងមើលទៅតាមការសម្ដែងរបស់អ្នកទាំងពីរនេះគឺពិតជាស៊ីសង្វាក់គ្នាមែនទែនចាក៏ធ្វើឲ្យហ្វេនៗហ្នឹងគឺលាន់មាត់សរសើរមិនដាច់ពីមាត់តែម្ដង ជាស្ដែងការពីម្សិលមិញនេះផងដែរផេកផ្លូវការរបស់ផលិតកម្មរស្មីហងមាសក៏បានបញ្ចេញនៅបទចម្រៀងថ្មីដែលមានចំណងជើងថាសុំខុសមួយយប់ដែលជាការបកស្រាយរវាងសុវណ្ណមនីនេះនិងរ៉េតស៊ូសាណាទូយ៉ាងនៅក្នុងវីដេអូបទចម្រៀងនេះសង្កេតឃើញថាបទភ្លេងថ្មីរសជាតិថ្មីចង្វាក់ប្លែកធ្វើឲ្យផ្ទុះការគាំទ្រជាថ្មីម្ដងទៀតក្នុងនោះផងដែរក៏មានមតិមួយចំនួនបានរិះគន់ពីវីដេអូបទចម្រៀងមួយបទនេះផងដែរ ដូច្នេះលោកអ្នកដែលចង់ដឹងថាតើបទចម្រៀងនេះថ្មីនេះមានអត្ថន័យចាពិរោះរណ្ដំឬក៏ប្លែកចិត្តយ៉ាងណាដែរចាព្រោះថាមើលទៅតាមបទចម្រៀងចំណងជើងហ្នឹងគឺធ្វើឲ្យហ្វេនៗខ្លះហ្នឹងគឺថាគាត់ចង់ដឹងពីអត្ថន័យពេញ
Tao bọn đi chung nha bì away tay cha, some call me chop nung cha, call rừng ai cha. Tell on the actors in that banner lơ page Facebook cha, page play card about her, resume hung mê rừng gọi tay YouTube channel official about resume hung mê tỏa tay mặt đong cha. Jenny can up in any kim with some in chump chum nung rừng rai bội mìn sơ lập bát. Tay trump a night cha hai bong bong complete cho cho subscribe nung a rook and dung. Nam bay tay tụ bay nơ video tomay. Chị bình tốt tiết cha bì ở chân nàng nhìn nhóm cha. Trên này khả nạp bình ý kết xung ọc cún sớm chung rịp liền.